លោកមនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសាសនាសាដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចណាជួយ Like និង Subscribe Channel ពិភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងកុំខាត់ពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារដូចខាងក្រោមតែក្រុមហ៊ុនត្រូវការជាបុគ្គលិកផ្នែកខាងអ្នកបើកបររថយន្តចំនួន2នាក់ដែលទទួលបានប្រាក់ខែចាប់ពី200ដុល្លារឡើងទៅមានផ្ដល់កន្លែងស្នាក់នៅនិងអាហារមួយ3ពេលក្នុងមួយថ្ងៃមានប្រាក់លើកទឹកចិត្តផ្សេងៗទៀតបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram 093 303 093ឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមតាក់ទងជាមួយនឹងការងារដែលខាងក្រុមហ៊ុននឹងផ្ដល់គឺក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ093 303 093ឬក៏លេខខ្សែទៀត089 93 824. អញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា